គោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS Array Talk ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃពុធ1កើតខែចែកឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី22ខែមីនាឆ្នាំ2023សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃពុធនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំមមីពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអលោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនការងាររបស់លោកអ្នកកំពុងដំណើរការទៅដោយភាពរីកចម្រើនលូតលាស់ខ្លាំងណាស់សូមចងចាំថាកុំធ្វើសកម្មភាពត្រង់ត្រង់ពេកពីព្រោះសកម្មភាពនិងការខិតខំប្រឹងប្រែងអាចជាគ្មានការគ្រប់គ្រងទៅវិញពីមនុស្សក្នុងក្រុមការងារចំពោះបញ្ហាមួយចំនួនដែលបានជួបប្រទះនៅក្នុងពេលនេះគឺហាមដាច់ខាតមិនឲ្យបាក់ទឹកចិត្តនោះទេសូមចំណាយពេលវេលាជួសជុលស្ថានភាពនេះពីព្រោះនៅក្នុងអនាគតដ៏ខ្លីឆាប់ៗលោកអ្នកនឹងជួបលាភសំណាងល្អវិញរាសីថ្ងៃនេះនឹងនាំលាភសំណាងធំដល់លោកអ្នកប្រកបកិច្ចការងាររដ្ឋនិងឯកជនលោកអ្នកកំពុងមានដំណឹងល្អតាក់ទងនឹងដំណែងតួនាទីចំណែកលោកអ្នកដែលធ្វើអាជីវកម្មនឹងទទួលបានផលចំណេញជាទីគាប់ចិត្តលោកអ្នកមានមនុស្សជាច្រើនចាំជួយទំនុកបម្រុងនិងគាំទ្ររាល់កិច្ចការងារទាំងពួងសូមកុំបារម្ភក្នុងការចាប់យកការងារថ្មីឬបោះចោលការងារខ្លះដែលមិនសូវស័ក្តិសមនឹងអ្នកបើទោះបីជាមានអ្វីកើតឡើងសូមកុំបាត់បង់ជំហររបស់ខ្លួនឲ្យសោះប្រើប្រាស់ចំណេះជំនាញនិងបទពិសោធន៍នោះអ្នកនឹងប្រកបជាស្វែងយល់និងដោះស្រាយករណីទាំងនេះដោយងាយស្រួលផងដែរឆ្នាំមធ្យមទាំង4មានដូចជាឆ្នាំខាលពងយៈស្រីឆ្នាំអសញ្ញពងមនុស្សប្រុសឆ្នាំវកពងយៈប្រុសឆ្នាំចពងយៈស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមរាសីអាជីពថ្ងៃនេះសូមឲ្យលោកអ្នករក្សាស្ថានភាពការងារឲ្យថិតនៅមួយកន្លែងសិនខំប្រឹងប្រែងធ្វើការងារដែលមាននៅក្នុងដៃនៅក្នុងពេលនេះសូមកុំតន់ផ្លាស់ប្ដូរការងារឬមិនដាក់ទុនអាជីវកម្មធំដុំណាមួយនោះឡើយអំណោយផលរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺលទ្ធភាពបង្ហាញការងារនិងគំនិតយោបល់ចំពោះមនុស្សនៅក្នុងក្រុមការងារព្រមទាំងថ្នាក់លើផងដែរចំណែកមនុស្សដែលនៅក្បែរលោកអ្នកក៏ស្រឡាញ់រាប់អានលោកអ្នកយ៉ាងខ្លាំងសូមលោកអ្នកព្យាយាមស្វែងយល់ព័ត៌មាននានាពីព្រោះលោកអ្នកត្រូវការសម្របខ្លួនទៅក្នុងបរិយាកាសការងារជាពិសេសចូលប្រុងប្រយ័ត្នការបាត់បង់ព័ត៌មានសំខាន់របស់ការងារភាពជោគជ័យធំរបស់លោកអ្នកតាក់ទងនឹងការធ្វើទំនាក់ទំនងចេះបង្កើនកិច្ចទំនាក់ទំនងក្នុងក្រៅឲ្យមានប្រសិទ្ធភាពថ្ងៃនេះលោកអ្នកក៏មានឱកាសច្រើនក្នុងការបំពេញការងារឲ្យចប់ចុងចប់ដើមទៅតាមពេលវេលាបាននោះដែរសូមបង្កើនការគ្រប់គ្រងការវិភាគការងារបន្ថែមទៀតកុំឲ្យមានភាពស្មុគស្មាញលើការសម្រេចចិត្តព្រោះតែការងារដែលនៅសេសសល់ជាច្រើនឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំរោងពងទេវតាប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំរកាពងយៈប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះអាជីពរបស់លោកអ្នកកំពុងគម្រាមកំហែងដោយបញ្ហានិងចន្លោះតូចតាចជាច្រើនដែលមានប្រយោជន៍សោះឡើយចន្លោះអាចនឹងកើតមានឡើងដោយសារអស្ថិរភាពនៃអារម្មណ៍និងគំនិតរបស់លោកអ្នកដោយសារមនុស្សមិនស្មោះត្រង់មួយចំនួននៅក្នុងបរិស្ថានរបស់អ្នកសូមមានការអត់ធ្មត់ឲ្យបានខ្ពស់និងមិនត្រូវប្រញាប់ប្រញាល់ធ្វើការសម្រេចចិត្តលើកិច្ចការងារណាមួយនោះឡើយព័ត៌មានខ្លះអាចនឹងធ្វើឲ្យលោកអ្នកមានការយល់ច្រឡំសូមគិតនិងវិភាគឲ្យបានច្រើនដង
ទុយពីភាពអវិជ្ជមានក្នុងការងារលោកអ្នកបែរជាទទួលបានភាពរលូនក្នុងទំនាក់ទំនងផ្ទាល់ខ្លួនខ្លាំងណាស់អាជីវកម្មនឹងមានភាពរអាក់រអួលច្រើនជាងសពដងចំណាយភាពឈ្នានីនិន្ទានឹងកើតមានឡើងច្រើនផងដែរចូលប្រយ័ត្នពីសម្ដីតូចធំនិងមនុស្សក្នុងក្រុមការងារពីព្រោះកំហុសពីបាក់ដោះស្រាយចូលស្ងប់ស្ងាត់ហើយបំភ្លេចចោលស្ថានភាពអវិជ្ជមាននានាឲ្យបានកម្រិតអតិបរិមាប្រសិនបើអ្នកអាចធ្វើបាននោះនឹងកែប្រែស្ថានភាពអវិជ្ជមានជាច្រើនប្រសិនបើអ្នកនឹងធ្វើបាននោះនឹងកែប្រែស្ថានភាពអវិជ្ជមានជាច្រើនមកជាស្ថានភាពវិជ្ជមានវិញបានសូមលោកអ្នកចងចាំថាស្ថានភាពនៅជុំវិញខ្លួនកំពុងមានសភាពប្រែប្រួលយ៉ាងខ្លាំងសូមព្យាយាមស្វែងយល់ហើយសម្របខ្លួនដើម្បីបញ្ជៀសផលរំខាននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានមហោរស័ព្ទប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា